ចាប់អរំនៅក្នុងទឹកដីខាងខេត្តកំពង់ចាមម្នោះវិញអាយដាមអភិបាលខេត្តអ៊ុនចន្ទាក៏បានជំរុញឲ្យមានការពន្យារនៃការចោះទៅវោះវែងដីធ្លីដល់ជូនដល់ប្រជាពលរដ្ឋឲ្យបានសម្រេចតាមផែនការដើម្បីឈានទៅដល់ការប្រកាសខេត្តកំពង់ចាមគឺជាខេត្តដែលគំរូក្នុងការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធចប់សពគ្រប់ 100% នៅក្នុងចុងឆ្នាំ2024នេះក្នុងកិច្ចប្រជុំការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនៅសាលាខេត្តកំពង់ចាមនាថ្ងៃទី24ខែមិថុនាឆ្នាំ2024ឯកឧត្តមអ៊ុនចន្ទាអភិបាលខេត្តបានថ្លែងថាថ្នាក់ដឹកនាំក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងសរិយាដីក្រុងនឹងយកខេត្តកំពង់ចាមធ្វើជាខេត្តគំរូក្នុងការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធឲ្យបានចប់សពគ្រប់ 100% ចុងឆ្នាំ2024នេះដូច្នេះសូមឲ្យមន្ត្រីអនុវត្តការងារនេះបន្តស្នាដៃឲ្យបានសម្រេចនៅផែនការដែលបានដាក់ចុះទន្ទឹមនេះត្រូវខិតខំសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានក្នុងការបំផុសប្រមូលផ្ដុំប្រជាពលរដ្ឋឲ្យបានចូលរួមក្នុងសកម្មភាពការងារនេះឲ្យបានខ្លាំងក្លាបន្ថែមទៀតឯកឧត្តមអភិបាលខេត្តក៏បានស្នើដល់មន្ត្រីអង្គភាពពាក់ព័ន្ធនានាត្រូវចូលរួមកំណត់ព្រំប្រទល់ឲ្យបានឆាប់រហ័សដោយជាការកំណត់ដីអាងទឹកប្រឡាយបឹងឡូនេសាទឡាក្រៅពីនេះសូមឲ្យចូលរួមអនុវត្តនិងជំរុញការដោះស្រាយវិវាទដីធ្លីឲ្យមានការថយចុះជាលំដាប់នៅពេលបិទផ្សាយទិន្នន័យជាសាធារណៈសូមឲ្យគណៈកម្មការរដ្ឋបាលពន្យារការងារដោះស្រាយដំណោះដែលនៅសេសសល់ឲ្យបានឆាប់ដើម្បីចេញបានកម្មសិទ្ធិជូនដល់ប្រជាពលរដ្ឋបើតាមរបាយការណ៍មន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់នៅសរិយាដីខេត្តកំពង់ចាមបានដឹងថាលទ្ធផលនៃការជំរុញការងារថ្មីចុះបញ្ជីដីធ្លីកត់ត្រឹមថ្ងៃទី20ខែមិថុនាឆ្នាំ2024ក្បាលដីដែលត្រូវចុះបញ្ជីប៉ាន់ស្មាននៅសេសសល់ប្រមាណជា 151,747 ក្បាលដីស្មើនឹង156ភូមិនៃ24ឃុំ5ស្រុកគឺស្រុកស្ទឹងត្រង់ស្រុកចំការលើស្រុកកោះសុទិនស្រុកស្រីសន្ធរស្រុកកងមាសឲ្យចប់ជាស្ថាពរទូទាំងខេត្តកំពង់ចាមនៅឆមីទី1ឆ្នាំ2024នេះ